Chelsea និង Spurs សុទ្ធជាក្រុមកំពុងមានបញ្ហាដូចគ្នាក្នុងការប្រកួត Premier League សប្តាហ៍ទី 28 នេះក្រុមតោខៀវ Chelsea ត្រូវបើកកីឡដ្ឋាន Stamford Bridge ទទួលស្វាគមន៍ក្រុម Tottenham Hotspur ដែលការប្រកួតបើគិតមកក្នុងប្រទេសកម្ពុជានឹងធ្វើឡើងនៅវេលាម៉ោង 3 ទៀបភ្លឺថ្ងៃប្រហ័សទី 28 ខែកុម្ភៈឆ្នាំ 2019 ជំនួបនៃក្រុមទាំងពីរត្រូវបានចាត់ទុកថាជាការប្រកួតដ៏ធំដោយសារក្រុមទាំងពីរមានមូលដ្ឋានក្នុងទីក្រុងឡុងដូចគ្នាឬហៅថាជាជំនួប Derby មិនត្រឹមតែប៉ុណ្ណោះជំនួបនេះក៏ជាការកាត់សេចក្តីពីចំណាត់ថ្នាក់របស់ក្រុមទាំងពីរក្នុងការប្រជែងតំណែងកំពូលតារាងទាំង4ឬហៅថា Top 4 បច្ចុប្បន្នក្នុងតារាង Premier League ក្រុមមាន់ខ្នាយមាស Tottenham Hotspur មាន60ពិន្ទុស្ថិតនៅចំណាត់ថ្នាក់ទី3ខណៈក្រុមតោខៀវ Chelsea មាន50ពិន្ទុស្ថិតនៅចំណាត់ថ្នាក់ទី6ប៉ុន្តែនៅសល់មួយប្រកួតក្នុងដៃគេនៅចាំបានថា Chelsea គឺជាក្រុមមួយដែលបានទម្លាក់ Tottenham Hotspur ឲ្យឃ្លាតចេញពីវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពីរង្វាន់ League Cup ឬ Carabao Cup ដែល Manchester City ទើបតែក្លាយជាជើងឯកកាលពីថ្ងៃអាទិត្យចុងសប្តាហ៍នេះប៉ុន្តែក្រុមទាំងពីរកាលពីសប្តាហ៍មុនសុទ្ធតែទទួលបរាជ័យដូចគ្នាដោយ Tottenham Hotspur បានប្រកួតចាញ់ក្រុម Burnley ដោយលទ្ធផល1-2 ខណៈ Chelsea បានប្រកួតចាញ់ Manchester City នៅវគ្គពេនាល់ទីក្នុងការប្រកួតផ្ដាច់ព្រាត់ពីរង្វាន់ League Cupអ្វីដែលជាការកត់សម្គាល់គឺទម្រង់លេងរបស់ Chelsea ជាមួយក្រុម Manchester City កាលពីចុងសប្តាហ៍គឺមានការល្អប្រសើរជាទីគាប់ចិត្តសម្រាប់អ្នកគាំទ្រប៉ុន្តែទម្រង់លេងរបស់ Tottenham Hotspur ដូចជាយ៉ាប់បន្តិចដូច្នេះនៅយប់ថ្ងៃពុធនេះក្រុមទាំងពីរត្រូវតែប្រឹងប្រែងធ្វើការឲ្យមែនទែនដើម្បីទទួលបាន3ពិន្ទុផ្គាប់ចិត្តអ្នកគាំទ្ររៀងខ្លួនក៏ដូចជាដើម្បីមានដង្ហើមនៅ Top 4 បន្តទៀតដំណឹងល្អពី Chelseaក្នុងការប្រកួតយប់នេះក្រុមតោខៀវ Chelsea ប្រហែលជាអាចដាក់អ្នកចាំទីជម្រើសទី1របស់ខ្លួនគឺកេប៉ារីសាបាឡាកាឲ្យនៅបំរុងមួយរយៈសិនពីព្រោះព្រឹត្តិការណ៍កាលពីចុងសប្តាហ៍ដែលកេប៉ាបដិសេធមិនព្រមបដូរចេញតាមការសម្រេចរបស់លោក Mauricio Sarri នៅតែជាបច្ចុប្បន្នកដៅគគុកដែលធ្វើឲ្យអ្នកគាំទ្រមួយចំនួនមិនពេញចិត្តការពិតទៅ Chelsea បានពិន័យកេប៉ាដោយមិនបើកប្រាក់ពលកម្មរបស់គេមួយសប្តាហ៍ចំនួន $19,000 ហើយយកប្រាក់នោះទៅឧបត្ថម្ភដល់មូលនិធិ Chelsea ហើយប៉ុន្តែអ្នកគាំទ្រខ្លះចង់ឲ្យគេប៉ានៅកៅអីបំរុងដើម្បីជាការឆ្លើយតបទៅនឹងទង្វើឥតមានការគោរពលោកសារីរបស់គេមួយវិញទៀតគេចង់ឲ្យអ្នកចាំទីជម្រើសទី2 Willy Caballero ចូលលេងនៅជម្រើសដំបូងដើម្បីប៉ះប៉ូវចំពោះការខូចចិត្តរបស់គេកាលពីចុងសប្តាហ៍ទោះបីជាគេប៉ាបានសុំទោសនិងទទួលស្គាល់កំហុសប៉ុន្តែគេគួរតែទទួលបានការពិន័យធ្ងន់ជាងនេះរឿងកេប៉ានេះត្បិតតែក្លឹបអះអាងថាមិនប៉ះពាល់ដល់អារម្មណ៍របស់កីឡាករដទៃប៉ុន្តែចង់ឬមិនចង់ព្រឹត្តិការណ៍ដ៏គួរហួសចិត្តមួយនេះវាបានคล้ายទៅជាស្រមោលរបស់ Chelsea ជុំវិញទំនាក់ទំនងរបស់គ្រូបង្វឹកនិងកីឡាករជាការពិតលោកសារីត្រូវបានគេរាយការណ៍ថាតំណែងរបស់គាត់នៅ Chelsea មិនថិតថេរនោះទេហើយប្រសិនបើទម្រង់លេងរបស់ Chelsea កាន់តែធ្លាក់ចុះគាត់ក៏នឹងត្រូវទទួលការបណ្តេញចេញផងដែរដូច្នេះសម្រាប់ Chelsea នៅពេលនេះគេគួរនិយាយពីការប្រមូលអារម្មណ៍របស់កីឡាករជាជាងសមត្ថភាពនិងទម្រង់លេងដំណឹងពី Tottenham Hotspur ក្រោយចប់ការប្រកួតជាមួយ Burnley កាលពីថ្ងៃសៅរ៍គេបានឃើញថាគ្រូបង្វឹករបស់ Tottenham Hotspur លោក Mauricio Pochettino បានទៅឆ្លោះជាមួយអាជ្ញាកណ្ដាលលោក Maidin លោក Pochettino មិនពេញចិត្តការកាត់សេចក្តីរបស់លោក Maidin ដែលឲ្យកាត់លឿងទៅកីឡាកររបស់លោកហើយផ្ដល់បាល់ជ្រុងទៅក្រុម Burnley សុទ្ធបញ្ចូលទីនាំមុខ Spursប៉ុន្តែការទៅឆ្លោះឆ្លើយឆ្លងរកខុសត្រូវរបស់លោក Pochettino ក៏បានធ្វើឲ្យមានការស៊ើបអង្កេតពីសហព័ន្ធបាល់ទាត់អង់គ្លេសដែលហៅកាត់ថា FA ផងដែរចំណែកលោក Maidin ក៏ត្រូវបានសហព័ន្ធបដូរមិនឲ្យធ្វើជាអាជ្ញាកណ្ដាលក្នុងជំនួប Chelsea ជាមួយ Tottenham Hotspur នោះទេយ៉ាងណាក៏ដោយនៅពេលនេះកីឡាកររបស់ Tottenham Hotspur នៅមានភាពរឹងមាំដោយមានរបួសតែកីឡាករសំខាន់ Dele Alli តែប៉ុណ្ណោះចំណែកខ្សែប្រយុទ្ធ Harry Kane អាចចូលលេងវិញបានសូមរំលឹកថាកាលពីការប្រកួតជើងទី1ក្នុងក្របខ័ណ្ឌ Premier League ក្រុម Tottenham Hotspur បានប្រកួតឈ្នះក្រុម Chelsea ដោយលទ្ធផល3-1